បាទសួស្តីបងប្អូនថ្ងៃនេះមានប្រភេទចពៀមបាទបាទចពៀមដៃចូលស្តុកច្រើនបាទច្រើនពី3កេសបាទនៅមានទៀតខាងនោះ2 3កេសទៀតបាទអានេះប្រភេទខ្សែចពៀមដៃបាទខ្សែចពៀមដៃអានេះប្រភេទអឺអឺ0.75នេះសិត0.75ទេហើយមានប្រភេទដងបងប្អូននេះដង ដងនេះគឺសិតតែ free កស៊ូមកសម្រាប់អានេះតម្លៃវា15000បងប្អូនស្អាត15000មានកស៊ូមកសម្រាប់បាទសម្រាប់បងប្អូនដែលចង់បានជាពីមដៃយកទៅលេងអីបាទនេះស្អាតបងប្អូនស្អាត15000ទេហើយមានដងឈើដងឈើក៏មានកស៊ូមកសម្រាប់ដូចគ្នាបាទកាន់ណែនដៃល្អស្អាតប្រយៅស្អាតបាទអានេះតម្លៃវា20000ទេបាទ20000មានកស៊ូមកសម្រាប់ដែរបងប្អូន ហើយមានប្រភេទដងមេអំបៅអានេះអេណុកបងប្អូនអេណុកមេអំបៅនេះតម្លៃវាតែ15000ទេបងប្អូន15000អានេះបាទមានកស៊ូមកសម្រាប់ដូចគ្នាបាទមកសម្រាប់នេះ15000បាទអានេះមេអំបៅដែរហើយមានមេអំបៅមួយទៀតបងប្អូននេះនេះនៅប្រភេទមេអំបៅដែរណាអានេះមេអំបៅអានេះប្រភេទអេណុកក្រាស់ជាងអាមេអំបៅមិញហ្នឹងបាទក្រាស់ជាងអានេះក្រាស់ខ្មឹកតែហ្មងស្អាត បាទមេអំបៅហើយអានេះមួយឈុតវាមានកស៊ូមកសម្រាប់ដែរអានេះតម្លៃវា30000បងប្អូន30000អានេះ30000បាទមេអំបៅនេះ30000តែ30000ខ្ញុំមានកស៊ូមួយឈុតដែរនេះអានឹងក្របមួយថង់អានេះឈុតនេះគឺពិសេសមាន free ក្របមួយថង់តែតម្លៃវា30000បាទសម្រាប់មេអំបៅនេះហើយមានអានេះបាទអេណុកនេះក៏ អឺ CR7 នេះ CR7 នេះតម្លៃវាបាទ25000ទេបងប្អូនមកសម្រាប់មានកស៊ូមកសម្រាប់ដែរបាទតម្លៃវា25000បាទសម្រាប់បងប្អូនដែលចង់បានបាទចង់បានប្រភេទជំពាមដៃបាទស្អាតស្អាតធូរថ្លៃបាទជាទូទៅខ្ញុំលក់ធូរធូរថ្លៃទេធូរធូរថ្លៃទាំងអស់នេះបងប្អូនអាចតាក់ទងចូល page បានបាទ page ឧបករណ៍នេសាទបាទ page ឧបករណ៍នេសាទឬក៏បងប្អូនអាច add ជា Telegram តាមរយៈលេខពីរខ្សែហ្នឹងមកក៏បានដែរបងប្អូនបាទហើយមកមានប្រភេទកស៊ូមូលដែរកស៊ូមូលនេះខ្នាតវា20ប្រភេទនេះក្រាស់បងប្អូនក្រាស់បងប្អូនអាចយកទៅធ្វើជាព្រាមដៃក៏បានតែជាព្រាមបាញ់ត្រីបាញ់សត្វអីក៏បានដែរបងប្អូននេះបាទអានេះក្រាស់អានេះក្រាស់អានេះ1ម៉ែត្រវា1ដុល្លាររៀងថ្លៃហើយមានអាស្ដាងដែរអាស្ដាងបាទប្រភេទនេះតែ2005ទេ1ម៉ែត្របាទអានេះ1ម៉ែត្រ2005បាទតាមຂະຫນាតរបស់វាហើយមានប្រភេទកស៊ូបាញ់ត្រីក៏មានដែរធំធំបងប្អូនធំធំតែអត់បានដាក់បង្ហាញក្នុងទីនេះបាទបាទអរគុណច្រើនបងប្អូនដែលចង់បានអាចតាក់ទងបានបាទ។